បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះចេញដំណើរទៅរើសខ្យងបងប្អូនហើយមានស្មាត់រឿននិងបងពេញចូលសំខាន់កន្លែងរើសយើងយើងឆ្ងាយដែរបងប្អូននៅភូមិមួយទៀតឥឡូវនេះយើងក៏មកដល់ផ្ទះគាត់ដែរហើយយើងរៀបចំរៀបចំចុះទឹកឡើយបងប្អូនឥឡូវមកមើលសំខាន់ឥឡូវយើងវានេះយើងមានតពាំងសម្រាប់រាវ ខ្យងច្រើនបងប្អូនហើយខ្យងលក្ខណៈគាត់ប្រឡែងទៅពីប្រាំងខ្យងច្រើនហើយឥឡូវនេះក៏ក៏រើសបានទុកឲ្យខ្លះទៀតសិនណា ព្រោះនៅក្នុងពីងច្រើនដែរអញ្ចឹងក៏រើសយើងនឹងរើសបន្ថែមទៀតដើម្បីឲ្យបានរឿងច្រើនដើម្បីយើងយកធ្វើអីមួយហូបបានគ្រប់គ្រាន់ព្រោះអីខ្លាចតែយើងហូបទៅហូបហូបពងឲ្យឆ្ងាញ់អស់ហើយនេះស្មាតរឿនក៏ចុះទៅទៀតដែរបងប្អូនចុះមើលវែកបន្លាយកាយប្រឡងព្រោះអីគាត់ថាដុំនឹងច្រើនណាឥឡូវនេះខ្ញុំក៏ក៏រើសបាន4 5ហើយខ្ញុំក៏ទ្រាំបានខ្ញុំក៏ចុះទៅដែរបងប្អូនចុះទៅដែរបងបាទឥឡូវនេះខ្ញុំក៏ចុះទៅដែរតែមិនដឹងថារាវណារាវណីបងប្អូនវាយើងអត់មានបទពិសោធន៍ទេបងប្អូនតែមានអីសំខាន់ខ្យងច្រើនខ្យងច្រើនហ្នឹងយើងដាក់ដៃទៅប៉ះដាក់ដៃទៅប៉ះមកយទុះបាន1 2ដែរបងប្អូនហើយសំខាន់បងដៃកាមេរ៉ាគាត់អង្គុយចាំអាសាយើងរើសបានតូចតូចពេកបងប្អូនតែតែមានបានតូចរហូតណាយើងបានធុងខ្លះតូចខ្លះអញ្ចឹងបងប្អូនយើងសំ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 បានមួយធុងមកហើយសំខាន់ស្មាត់យើងនៅខាងបងគាត់បានធំធំតែយើងបានរឿងតូចតូចអញ្ចឹងយើងត្រូវសំខ្លះតែម្ដុំនឹងច្រើនមែនខ្ញុំដាក់ដៃប៉ះដាក់ដៃប៉ះមកបងប្អូនច្រើនមែនបងប្អូនអើយសំខាន់ដាក់ដៃទៅវាប៉ះដាក់ដៃទៅប៉ះមកគឺលុកទៅបានលុកទៅបានមកបងប្អូនហើយបងប្អូនដឹងថាយកទៅធ្វើអីឆ្ងាញ់ទេបងប្អូនព្រោះខ្ញុំធ្លាប់ធ្វើពីមុនខ្ញុំយកទៅយើងខការីបងប្អូនយើងដាក់វាចំហុយរបៀបការីបងប្អូនឬក៏បងប្អូនយកចំហុយរបៀបទៅដោះគោឆៅអីក៏បានឬក៏យកទៅអាំងអំបិលម្ទេសអីក៏បានបងប្អូនហើយសំខាន់នោះស្មាតយើងនៅខាងនោះធំធំតែខ្ញុំអត់ហ៊ានទៅគាត់ថាជ្រៅហើយខាងហ្នឹងមានស្អីណាគាត់ថានាគរាជគាត់ប្លែងនៅហ្នឹង និយាយលេងបងប្អូនតែសំខាន់ខ្ញុំមិនចង់មកកធនបាត់ហើយគាត់ទៅនៅអញ្ចឹងបងប្អូនយើងសំខាន់បងប្អូនយើងចង់ដឹងទីតាំងអត់បងប្អូនចង់ដឹងទីតាំងនៅព្រៃវិហារបងប្អូននៅភូមិព្រៃវិហារស្រុកកុំសេខេត្តកំពង់ស្ពឺបងប្អូនហើយនេះខាងក្បែរផ្ទះស្មាត់រឿនបងប្អូនស្មាត់រឿនហើយខ្ញុំគាត់ឲ្យទៅរាវរហូតបងប្អូនតែយើងអត់បានទៅហើយសំខាន់បំផុតគាត់ចិត្តល្អហើយណាមួយយើងរាវមកយើងដាក់ជាក់ជាក់អីទៅវាសុបាយមួយយ៉ាងដែរបងប្អូនហើយសំខាន់បំផុតខ្ញុំចាប់យកចាប់យកចាប់យកហើយថ្ងៃហ្នឹងបើគិតជាយើងថ្លឹងគីឡូសាច់គីឡូបានប្រហែលជា7 8គីឡូបងប្អូនតែសំខាន់និយាយថាហែរាវបាញ់អស់អាចៅហើយយ៉ាត់ណាយ៉ាត់រីអាចគាត់ថាយ៉ាត់យ៉ាត់រីតែយើងថាអត់អីទេអមមើលអត់អីទេអត់អីទេមួយយាយអត់រៀកទេព្រោះខ្ញុំចេះធ្វើខ្ញុំចេះធ្វើអត់បញ្ហាទេបងប្អូនហើយសំខាន់បំផុតអានេះមិនមិនមិនខ្យងយើងសៀមខ្យងថៃណាបងប្អូនខ្យងហោងយើងមកខ្យងហោងហើយនឹងខ្យងបើគេហៅខ្យងបើក្រហមក្រហមបងប្អូនសិតតែទិញយកមកប្រឡែងយកមកចិញ្ចឹមសំខាន់ស្មាត់រឿននោះគាត់មកលាក់ដាក់លាក់ដាក់លាក់ដាក់មកបងប្អូនហើយសំខាន់បំផុតគឺចូលចិត្តមែនទែនបងប្អូនអើយជាពិសេសយើងចំហុយមួយមួយនេះទឹកដោះគោឆៅឬក៏យើងអាំងអំបិលម្ទេសអំបិលម្រេចអីបងប្អូនអើយអាំងឲ្យស្ងួតមកដាក់ចំហុយមួយស្លឹកក្រូចម្ដេងទៅដាក់ឈ្ងុយមកបងប្អូនដាក់រឿងស្ងួតទៀតណាហើយអញ្ចឹងហើយយើងមានជាក់ជាក់មកបងប្អូនអើយជំរាបពីថាអែមពេលល្ងាចឬក៏ថ្ងៃត្រង់ឬក៏អីអែមហើយបានគ្នាតែ3 4នាក់មកយើងរាវបានកន្លះធុងមកតែសំខាន់ម្ដុំនឹងច្រើនបងប្អូនវានៅតែមួយប្លុកមានផលិតហ្នឹងទេអាតាមឆ្មៅអត់មានទេណាបងប្អូនហើយសំខាន់បំផុតគឺដុំផលិតហ្នឹងហ្មងរំលែកទឹកល្មមល្មមហ្នឹងគឺជ្រៅជ្រៅប៉ុណ្ណឹងតែគាត់ណានៅពីក្រោមគល់ផលិតហ្នឹងច្រើនមែនតើបងប្អូនវាទៅប្រមូលផ្ដុំគ្នានៅហ្នឹងបងប្អូនវាបង្កើតច្បុកបង្កើតកូនបង្កើតចៅទៀតបងប្អូនហើយសំខាន់ចាំមើលពីរថ្ងៃទៀតខ្ញុំនឹងទៅរាវទៀតព្រោះអត់អស់ច្រើនណាច្រើនមែនណាបងប្អូនហើយខ្ញុំមកមើលអាកចាញ់ជ័យនេះបើឲ្យស្មាតរឿនថាជុំទៅលេងកចាញ់ជ័យចាញ់ជ័យលុតតោងកកឡើយហ្នឹងទៅខ្លាចអីសត្វប៉ុណ្្នឹងបងប្អូនខ្លាចអីយើងមិនទៅខ្លាចទេតែសំខាន់បំផុតស្មាត់រឿនគឺគាត់ក្លាហានមែនតើបងប្អូនគឺទាញប្រើប្រើហើយខ្យងតែយល់តែទាញអញ្ចឹងគឺវាធ្លាក់ទៅក្រោមមកអញ្ចឹងយើងរាវក្រោមមករាវមកម៉ងបានម៉ងបានហើយសំខាន់បំផុតគឺគាត់ក្លាហានមែនតើបងប្អូនហើយក្នុងហ្នឹងមានតាំងពីនាគរាជមានតាំងពីឡាំដួយមានតាំងពីអណ្ដើករួមមានគ្រប់មុខក្នុងក្នុងក្នុងសះក្នុងអីហ្នឹងបងប្អូនហើយខ្ញុំឆ្លាញ់តែផលិតទេជាមួយថ្ងៃណាមួយទៅដកផលិតស្លបងប្អូនហើយគឺគាត់ យល់គាត់ទាញឲ្យយើងគាត់ចាប់ឲ្យយើងល្អមែនតើគាត់យើងស្រឡាញ់ទឹកចិត្តបងប្អូនយើងស្មាត់រឿននឹងបងពេញចូលហ្នឹងហៅថាបងពេញចូលឈ្មោះគាត់ពិតឈ្មោះអង្ឡាយហើយសំខាន់យើងចិត្តបានមកកធននេះគាត់ថាប៉ុណ្ណឹងបានហើយយើងទុកថ្ងៃក្រោយខ្លាំងតែអីអត់ទេជ្រុលតែចុះរាវយើងរាវឲ្យច្រើនបងប្អូនរាវឲ្យបានច្រើនហើយបានមកក៏ខ្ញុំមិនយកហូបតែឯងបងប្អូនខ្ញុំយកផ្ញើបងគុយលីបងគុយលីនៅភ្នំពេញនៅបានខ្យងសែយើងអញ្ចឹងបាច់ទេបងគុយលីគាត់អស់ហើយតែមើលបងពេញចូលខ្ញុំវិញគិតតែឈរសាយគ្មានចុះអីជួយរាវអីមិនតិចទេបងប្អូនអើយហើយខ្ញុំក៏ថាបយបានតែអង្គុយសើចមែនអត់មានចុះជួយរាវគ្នាខ្ញុំមើលខ្ញុំមើលរឿនណាគិតទៅមែនបងពេញចូលគឺគាត់មនុស្សគាត់ឧស្សាហ៍ និយាយលេងសំខាន់ហើយក៏អរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូនេះបងប្អូនអរគុណច្រើន។